អញនោះម្ដងនេះចាប់ផ្ដើមមានការបំផ្ទុះនៅទីក្រុងរបស់រុស្ស៊ីវិញម្ដងហើយអញ្ញាធឺទីក្រុងប៊ែលហ្ការ៉ូដនិងទីក្រុងឃីស្កូនៃប្រទេសរុស្ស៊ីបានរាយការណ៍អំពីការបំផ្ទុះជាច្រើនករណី នៅក្នុងទឹកដីរបស់ខ្លួនស្របពេលទីក្រុងមារីយ៉ាប៉ូលនៃប្រទេសអ៊ុក្រែនបានត្រៀមរៀបចំជំរញឲ្យមានការជម្រះជួនស៊ីវិលផ្សេងទៀតបើតាមការជិះផ្សាយរបស់សារព័ត៌មានអាចាសារ៉ានៅថ្ងៃទី2ខែឧសភាឆ្នាំ2022ថាលោកវីឡាឆេស្លាវខ្លាតកៅប្រធានតំបន់នោះបានសរសេរលើលើបណ្ដាញសង្គមថាការផ្ទុះជំនន់ទី2បានកើតឡើងការពិព្រឹកប្រលឹមថៃចាន់ទី2ខែឧសភានៅក្នុងទីក្រុងប៊ែលការ៉ូដ ជាតំបន់ភៀកខណ្ឌត្បូងប្រទេសរុស្ស៊ីចម្ងាយត្រឹមតែ40គីឡូម៉ែត្រពីព្រំដែនជាមួយនឹងអ៊ុយក្រែនលោកខ្លាត់កៅបានរាយការណ៍កាលពីថ្ងៃអាទិត្យទី1ឧសភាឆ្នាំ2022មនុស្សម្នាបានរងរបួសដោយភ្លើងឆេះសំភារៈរបស់ក្រសួងការពារជាតិនៅភូមិខណ្ឌត្បូងក្នុងតំបន់បេលការ៉ូដប៉ុន្តែទោះជាយ៉ាងណាអាញាធិរុស្ស៊ីបានបញ្ជាក់អំពីមូលហេតុនៃការបំផ្ទុះនោះនៅឡើយទេ សមជំរាបថាកាលពីថ្ងៃទី27ខែមេសាឆ្នាំ2022កន្លងទៅនេះមានការវាប្រហារនៅលើឃ្លាំងរំសើវមួយកន្លែងស្ថិតនៅក្នុងទីក្រុងប៊ែលការ៉ូដដែលមានចម្ងាយប្រហែល40គីឡូម៉ែត្រជាមួយនឹងប្រទេសអ៊ុក្រែនលោកចៅវ៉ៃក្រុងប៊ែលការ៉ូដក៏បានអះអាងថាការផ្ទុះនៅកន្លែងផ្សេងទៀត មានផងដែរបាទចំពោះអត្តបត្រពរមីននេះសមិទ្ធចាប់តើនេះនិងសមិទ្ធតជូននៅអត្តបត្រពរមីនថ្មីមួយទៀតដែលតេតាំងទៅនឹងទីក្រុងវូស្គូបាននាមចេញធម្មពល780,000ដុល្លារចាប់តាំងពីសង្គ្រាមចាប់តាំងពីមានសង្គ្រាមពទុះឡើងនៅក្នុងប្រទេសអ៊ុក្រែន កាលពីថ្ងៃទី24ខែគំភៈឆ្នាំ2022នេះរុស្ស៊ីបាននាំចេញប្រេងឥន្ធនៈ fossil មានតម្លៃ7800000ដុល្លារសហរដ្ឋអាមេរិកទៅកាន់ប្រទេសអាលម៉ង់នៅតែជាអ្នកដឹកជញ្ជូនសំខាន់នៅក្នុងប្លុកអឺរ៉ុប។តាមការចិញ្ចែងរបស់សារព័ត៌មាន Republic World នៅថ្ងៃទី1ខែឧសភាឆ្នាំ2022ថាមជ្ឈមណ្ឌលស្រាវជ្រាវនិងអាកាសធាតុស្អាតបានជិញរបាយការណ៍របស់ខ្លួនថារុស្ស៊ីបាននាំចេញប្រេងឥន្ធនៈ fossil មានតម្លៃ6300000ប៉ោន កិត្តិយសលោកអង់គ្លេសឬស្មើទៅនឹង79ក្បៀស19,000ដុល្លារសហរដ្ឋអាមេរិកចាប់តាំងពីមានការផ្ទុះសង្គ្រាមឆ្លងពាននៅក្នុងទឹកដីអ៊ុក្រែនបាតុប្បីជាសាធារភាពរដ្ឋបានប្រកាស អំពីវិធានការដាក់ទណ្ឌកម្មជាច្រើនសាប្រឆាំងនឹងវិមានក្រំឡាំងរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនយ៉ាងណាក៏ដោយក៏របាយការណ៍ដដាលបានអះអាងថាក្រម Moscou បាននាំចេញប្រេងទៅកាន់បណ្ដាប្រទេសអឺរ៉ុបយ៉ាងច្រើនតាមរបាយការណ៍ចេញតាមវិច្ឆិកមឌុលស្រាវជ្រាវធម្មពលនិងអាកាសធាតុបរិស័ទបានអះអាងថារុស្ស៊ីបាននាំធម្មពល មានតម្លាយ63ពាន់លានប៉ោនដោយបង្កើតបានប្រាក់ចំណូល71%ពីបੰតាប្រទេសអឺរ៉ុបចាប់តាំងពីប្លុកនេះបានប្រកាសអំពីការបន្ថយការពឹងផ្អែកទៅលើធំពុលរបស់រុស្ស៊ីនៅក្នុងចំណោមសមាភិជាអឺរ៉ុបអាលម៉ង់ក្រោយជាប្រទេសអ្នកទិញអូស្មန်ធម្មជាតិ រុស្ស៊ីច្រើនចង្កេះបំផត់ជាការកាត់សម្គាល់ប្រទេសមួយចំនួននៅក្នុងអឺរ៉ុបបានដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីជុំវិញការបង្កើនៅការធ្វើសង្គ្រាមនៅក្នុងប្រទេសអេក្រានហើយមានគូបំលងកាត់បន្ថយនៅការពឹងផ្អែករបស់ខ្លួនទៅលើប្រេងនិងឧស្ម័នរបស់រុស្ស៊ីតែក៏ដូចជានៅតែមានបញ្ហានៅឡើយ បណ្ដាប្រទេសឈូងសមុទ្រសម្រាប់បំពេញតម្រូវការប្រេងនឹងឧស្ម័នរបស់ខ្លួនក៏តែជិតប្រាជ័យនៅក្នុងការធានាកិច្ចប្រម្រៀងជាមួយនឹងបណ្ដាប្រទេសឈូងសមុទ្រនោះអរ៉ុបបានងាកទៅរកមជ្ឈមបូព៌ានៅតំបន់សមុទ្រមេឌីតេរ៉ាណេវិញគូវិនិច្ឆ័យថាអរ៉ុបតែងតែពឹងផ្អែកនិងលើតម្រូវការឧស្ម័នធម្មជាតិរបស់រុស្ស៊ីចំនួន40%ក៏តែបច្ចុប្បន្នមេឌីតេរ៉ាណេអរ៉ុបបានបាត់ដាច់ញានៅក្នុងការកាត់បន្ថយនៃការពឹងផ្អែកទៅលើរុស្ស៊ីចំនួនតែ2ទៅ3%ប៉ុណ្ណោះ មេដឹកនាំអារ៉ាប់ការបិដាមខែមុនបានទៅជួបសមាជិកក្រុមប្រឹក្សាសាខាប្រណ្ឌបັດការឈូងសមុទ្រហាកាត់ថា GCC ដែលសម្បូរដោយស្ម័ណនឹងប្រេងដើម្បីបិទជះនឹងវិបត្តិធមពុលមួយចំនួនបន្ទាប់ពីការកំណត់ចំពោះការពឹងផ្អែករបស់ខ្លួនលើធនធានធមពុលរបស់រុស្ស៊ីជាមួយគ្នានេះ node ដែរមេដឹកនាំអារ៉ាប់បានស្នើឲ្យ GCC បង្កើតនៅក្នុងការផលិត អ៊ីត្រូកាបោនបានថានាក្តោយសមាជិកក្រុមប្រឹក្សាស្ថាប័នប្រដាប់ការឈូងសម្បត្តិហៅថា GCC បានប្រឹក្សាិតក្នុងការផ្តល់តម្រូវការនេះដោយអះអាងថាវាមានឧបសគ្ជច្រើនក្នុងការផលិតហើយក៏ពិតត្រង់ថាផលិតកម្មនេះពីអនាគតរបស់បកីភៀចច្រើនត្រូវបានជាប់គាំងនៅក្នុងកិច្ចសន្យារយៈពេលវែងជាមួយនឹងបណ្ដាប្រទេសនៅអាស៊ីនៅក្នុងខែមីនាឆ្នាំនេះសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអាលម៉ង់បានទឹក កាន់អារ៉ាប៊ីសាអូឌីតនិងអារ៉ាប់រូមដើម្បីជំរុញឲ្យបង្កើនដល់ការផលិតអ៊ីត្រូកាបោនក៏ប៉ុន្តែវាហាក់ដូចជាការទៀមទាត់របស់បណ្ដាប្រទេសលោកខាងលិចទាំងនេះត្រូវបានច្រានចោលក្រៅពីនេះលោក Robert Habeck រដ្ឋមន្ត្រីសេដ្ឋកិច្ចអាលម៉ង់ក្នុងដំណើរទស្សនកិច្ចទឹកក្នុងទីក្រុង Doha ប្រទេស Qatar បានអះអាងថា Qatar បានប្តេជ្ញាជួយក្រុង Berlin នៅក្នុងការធានាដល់តម្រូវការធំពលលោករដ្ឋមន្ត្រីបានបញ្ជាក់ថានៅឆ្នាំនេះយើងប្រហែលជានៅ តែត្រូវកាអូស្មាន់ពីប្រទេសរុស្ស៊ីក៏ប្រតែមិនមែននៅពេលអនាគតនោះទេជាមួយគ្នានេះរដ្ឋមន្ត្រីបានទទួលស្គាល់ថារដ្ឋាភិបាលអាលម៉ង់មុនមុនបានធ្វើខុសដោយសារតែពឹងផ្អែកទៅលើការគ្រប់គ្រងអូស្មាន់ពីប្រទេសរុស្ស៊ីទើបបង្កឲ្យមានបញ្ហាបែបនេះចំពោះអ ઠવા តពរមិញនេះសូមជម្រាបតែប៉ុនេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា